យបើស្ដាប់រួចហើយច្រើនលើកច្រើនសាលេះដែរអូនដោះសារនឹងដែរស្នេហាគេហើយនឹងស្គួនឃើញផ្ទាល់នឹងភ្នែកនៅប្រកាយថាមិនមែនអូនដើម្បីបងបងផ្ទុំផ្ទួនបាញ់ដងជាស្រីរាយមាយស្រីរាយមាយត្រឡែងបងតែប្រើបេះដូងកិនតែខ្លួនឯងបើកដៃឲ្យប្រុងផ្សេងមិនញញឹកក្រែងបងជាសងសាចាល់បងយកគេតើមានមេចង់គិតបែបណាបើឈិនអូនផ្លែល្វីស្នេហាមិនក្រុមក្រួនសើបើបេះណាក្រុមក្រួនស្នេហ៍ប្រស្រីចិត្តពីរស្នេហ៍ប្រស្រីចិត្តពីរឡាប់ដូសេរីនឹងជើងមិនចង់តួនបានចាប់ស្ដាយរយពាន់មិនគ្រប់មិនគ្រាន់មិនស្កប់ស្កល់ចិត្តអានថាគ្មានដំឡៃក៏ចង់ដដៃរឿងងាយបំផុតលើស្ដាយមានពេលរលន់ចិត្តក្បត់កុំអស់លើដើរចិត្តក្បត់កុំអស់លើដើរត្រៀមចិត្តឲ្យហើយមិនរួលឡើយពីការឈឺចាំបងនេះជាគំរូស្រាប់គេថាឈឺចាំមិនមែនធម្មតាចិត្តដល់វេនអូនត្រូវខំថែខ្លួនឯងផងណាមានចិត្តជាផ្លែល្វីបានចាក្នុងតម្រាលោកីបានចាក្នុងតម្រាលោកីស្នេហ៍ប្រស្រីចិត្តពីរស្នេហ៍ប្រស្រីចិត្តពីរឡាប់ដូសេរីនឹងជើងមិនចង់តួនបានចាប់ស្ដាយរយពាន់មិនគ្រប់មិនគ្រាន់មិនស្កប់ស្កល់ចិត្តអានថាគ្មានដំឡៃក៏ចង់ដដៃរឿងងាយបំផុតលឿងស្ដាយមានពេលរលឹងចិត្តក្បត់កុំអស់ផ្លូវដើរចិត្តក្បត់កុំអស់ផ្លូវដើរ